សីហមួយក្បាលតែងតែដើរចាប់សត្វដទៃស៊ីជាអាហារជាប្រចាំបានខ្លាចជាសត្វដែលគេគ្រប់គ្នាខ្លាចរអាយ៉ាងក្រៃលែងថ្ងៃនេះអញគិតទៅរកអាហារនៅក្បែរត្រពាំងទឹកនាព្រៃរបស់នោះចុះអូហូថ្ងៃនេះពិតជាសំណាងណាស់ដែលមានសត្វមរឹកជាច្រើននៅទីនេះណែគ្នាយើងរត់ព្រាមទៅអាសីហៈនោះមកដល់ហើយនៅមិនបានទេសីហៈមកហើយប្រកាសជាអន្តរាយមិនខានឡើយតោះយើងរត់នាំគ្នារត់ទៅថ្ងៃនោះសីហៈក៏បានចាប់មរឹកស៊ីជាអាហាររហូតដល់ឆ្អែតស្កប់ស្កល់ទើបដើរត្រឡប់ទៅវិញក្បែរត្រពាំងទឹកក៏បានឃើញសត្វជ្រូកនៅទីនោះថ្ងៃនេះអញស៊ីឆ្អែតហើយកុំអីអាចជ្រូកនេះដឹងតែជាចំណីដ៏ឆ្ងាញ់មិនខានឡើយណ៎ហើយចុះហែងអញទុកស៊ីថ្ងៃស្អែកវិញទុកវានេះហើយសីហៈគិតដូច្នោះហើយក៏ដើរគេចចេញពីត្រពាំងនោះតម្រង់ទៅកាន់កន្លែងរបស់ខ្លួនវិញពេលសត្វជ្រូកបានឃើញដូច្នោះក៏សម្គាល់ថាសីហៈខ្លាចខ្លួនណែសំឡាញ់យើងជាសត្វជើង4សំឡាញ់ឯងក៏ជាសត្វជើង4ដូចគ្នាចូលត្រឡប់មកវិញឬមួយឯងខ្លាចខ្ញុំបានជារត់ដូចនេះណ៎ហើយសំឡាញ់ចាំថ្ងៃស្អែកសឹមជួបគ្នាសត្វជ្រូកមានគំនិតខ្លីសម្គាល់ថាគេខ្លាចខ្លួនក៏មានសេចក្តីឃ្លាវខ្លាត្រឡប់ទៅកាន់លំនៅវិញរួចដំណើរប្រាប់គ្នារបស់ខ្លួនជ្រូកទាំងនោះបានស្ដាប់ហើយក៏មានសេចក្តីភ័យស្លុតជាខ្លាំងតាំងពីព្រេងនាយមកមិនដែលមានសីហៈឯណាខ្លាចជ្រូកទេឯងនេះពិតជាល្ងងណាស់នេះប្រកាសជាល្បិចកលរបស់សីហៈហើយតាមមើលទៅវាប្រើល្បិចនេះដើម្បីចាំចាប់ស៊ីគ្នាយើងទាំងអស់គ្នាតែម្ដងមិនខានឡើយឯងល្ងងមែនជាអ្នកនាំសេចក្តីអន្តរាយមកដល់ក្រុមយើងទាំងអស់គ្នាហើយការនេះតែដោះស្រាយមិនស្រួលពួកយើងប្រកាសជាស្លាប់ទាំងអស់គ្នាមិនខានឡើយជ្រូកនោះឮដូច្នោះស្រាប់តែមានសេចក្តីតក់ស្លុតផិតភ័យជ្រូកនោះឮដូច្នោះស្រាប់តែមានសេចក្តីតក់ស្លុតផិតភ័យឡើងញ័រខ្លួនទើបសូមឲ្យសម្លាញ់ទាំងឡាយជួយផ្ដល់គំនិតដោះស្រាយណែសម្លាញ់ទាំងឡាយសូមជួយគិតគូររកមធ្យោបាយជួយដោះស្រាយយកអាសាខ្ញុំផងធម្មតាសត្វសីហៈជាសត្វស្អាតមិនចូលចិត្តរបស់ស្មោកគ្រោកទេអ្នកឯងចូលទៅននាក្នុងរណ្ដៅលិមួកឲ្យពេញខ្លួនទៅទើបមិននាំឲ្យអន្តរាយដល់ខ្លួនបានមែនហើយនេះគឺជាមធ្យោបាយដ៏ល្អណាស់ឯងប្រកាសជាអាចរួចខ្លួនពីអន្តរាយក្នុងគ្រានេះមិនខានជ្រូកនោះក៏ព្រមធ្វើតាមគំនិតរបស់ជ្រូកចាស់ដល់ថ្ងៃកំណត់មកដល់ជ្រូកនោះក៏បានទៅចាំសីហៈមួយស្របក់សត្វសីហៈក៏បានមកដល់ធំក្លិនស្អុយទ្រាំមិនបានទើបនិយាយឡើងណែសូរកៈឯងនេះជាសត្វក្រខ្វក់ណាស់មានរោមប្រឡាក់ដោយសំអុយធំក្លិនខ្មួភាយប្រសិនបើនឹងច្បាំងជាមួយយើងនោះយើងសុំចាញ់អ្នកឯងហើយយើងឲ្យអ្នកឯងឈ្នះចុះខ្ពើមណាស់អូពិតជាអស្ចារ្យណាស់វិធីសាស្ត្រនេះពិតជាមានប្រសិទ្ធភាពមែនសត្វសីហៈកាលខ្ពើមនឹងសំអុយជ្រូកហើយក៏ដើរចេញពីទីនោះឆ្ពោះទៅកាន់ទីដទៃទៀតចំណែកជ្រូកកាលបានរួចចាក់ភ័យដូច្នេះហើយក៏មានសេចក្តីសប្បាយរំភើបក្រៃលែងបានត្រឡប់ទៅកាន់ជំរករបស់ខ្លួនវិញជួបជុំញាតិមិត្តរបស់ខ្លួនតទៅអ្នកមានគំនិតខ្លីតែងតែសម្គាល់ភាពអត់ធ្មត់របស់គេថាគឺអន់ជាងខ្លួនខ្លាចខ្លួនភាពប្រហើនច្រឡំខាមតែងតែនាំមកនៅសេចក្តីវិនិច្ឆ័យអន្តរាយជាក់ជាមិនខានអ្នកមានប្រាជ្ញាតែងតែមានមធ្យោបាយយករួចខ្លួនពីភ័យអន្តរាយនៅទីបំផុត